ធ្វើល្អដាក់អ្នកណាបើគ្រាន់តែបដិឪពុកខ្លួនយើងភ្លេចមកគុណតែហើយនោះភាពល្អរបស់យើងនោះវាមិនប្រសើរបរិសុទ្ធអីទេអញ្ចឹងភាពដែលល្អប្រសើរបរិសុទ្ធនោះគឺការស្គាល់នៅគុណរបស់មេត្តាបិតាដែលអាស្រ័យនៅកតបកិច្ចកោកតបកិច្ចនេះមិនមែនអ្នកណាមកចាប់មកខំយើងទេគឺវត្តដាក់ជាអ្នកតាក់តែងសិក្សាកើតឡើងហើយយើងមានតួនាទីប្រព្រឹត្តទៅនៅធម៌ម្នាក់តាមវត្តដាក់ដែលបានប្រព្រឹត្តឡើងហ្នឹងយើងគិតមើល1លាន1សែន10000 1000មិនក៏យើងមកកើតជាកូនរបស់គាត់មិនក៏គាត់មកជាឪពុករបស់យើងអ្នកណាទៅបង្ខំមកពេលនេះយើងគិតអ្នកណាទៅបង្ខំឲ្យយើងមកកើតជាកូនរបស់បាទសពពុទ្ធសាសនាបឋមវិញជួរហ្នឹងណាទៅបង្ខំមកចុះមានតែម៉ែឪមួយហ្នឹងទេណាលើលោកហ្នឹងមានផ្សេងទៀតតែមិនក៏យើងមិនប្រកាសចឹងពីណាអ្នកតាក់តែងអ្នកតាបកិច្ចហ្នឹងគាត់តាវិបាករបស់កម្មនឹងសេសាឲ្យយើងទៅជាបច្ច័យកូនគាត់មានភារកិច្ចកតបកិច្ចមើលថែចិញ្ចឹមជីវិតបីបដិសាយើងក្រោយមកយើងជាកូនដល់ចម្រើនដៃវៃមានកតបកិច្ចគាត់ពីត្រង់ទំនុកបំរុងតបគុណមេត្តាបិតាឪពុកនិងកូនឪពុកគ្មានគុណស្រ័យឬក៏ជំពាក់គុណកូនទេឪពុកមានកតបកិច្ចចិញ្ចឹមកូនដោយព្រមវិហារធម៌ប៉ុន្តែកូនគឺជំពាក់អ្វីទៅសាច់សរសៃឆ្អឹងឈាមស្បែកទាំងអស់នេះយើងឲ្យគាត់វិញមិនបានទៅហៅថាជំពាក់ប៉ុន្តែគាត់ឲ្យយើងបានខុសគ្នាត្រង់ហ្នឹងដល់ទៅពេលគាត់ឲ្យយើងបានយើងឲ្យគាត់វិញមិនបានត្រង់នេះហើយទើបយើងគួរតែតបគុណគាត់មិនសងទេណាតែសងតើគាត់ខ្វះភ្នែកឲ្យភ្នែកទៅគាត់ខ្វះបេះដូងឲ្យបេះដូងទៅគាត់ខ្វះសាច់ឈាមសរសៃស្បែកឆ្អឹងអានោះបានគេហៅថាសោកប៉ុន្តែរបស់ទាំងអស់ហ្នឹងរបស់ដែលយើងឲ្យបំបានគាត់ចិញ្ចឹមកូនរស់ប៉ុន្តែកូនចិញ្ចឹមគាត់មិនរស់ទេចិញ្ចឹមទៅគឺទ្រង់ទៅទេលើដូចនៅអ្នកម្ដាយអញ្ចឹងនៅជាមួយអញ្ចឹងឥឡូវចិញ្ចឹមគាត់ទៅមិនគាត់ក្រត់បានតែចិញ្ចឹមទៅគឺគ្រប់ទ្រង់ទៅព្រោះវត្តដាក់ធ្វើអញ្ចឹងបានឲ្យសម្រាប់មេដានិងបៃតាបុត្រានិងមេម្ដាយឪពុកនេះលោកថាតបគុណលោកមិនថាសងគុណទេប្រសងមិនដាច់បានគេមកឲ្យសងគាត់ទៅចឹងហើយបានអ្នកណាដែលបង្កើតសាសនាដទៃគេថាអ្នកលោកព្រះនេះបង្កើតផែនដីព្រះនោះបង្កើតលោកអីជាដើមចឹងទៅគេសន្មត់គ្រូអង្គនោះថាជាព្រះចុះម្ដាយយើងបង្កើតជាពុកយើងបង្កើតជាត្រង់ហ្នឹងហើយដែលបណ្ឌិតទាំងឡាយលោកចាត់ទុកជាព្រះថាខុសពីគាត់ក៏អត់អ្នកណាដែលបង្កើតបានគេបង្កើតបានកូនរបស់គេប៉ុន្តែគាត់បង្កើតបានយើងត្រង់ហ្នឹងហើយដែលគេសន្មត់ថាគាត់ជាព្រះរបស់យើង